ទសនាគជនជាទីមេត្រីលោកអ៊ូចាន់រ័ត្នបានបញ្ជាក់ប្រាប់អង្គភាពព័ត៌មាន Fresh News ឲ្យដឹងថាលោកកំពុងត្រៀមខ្លួនពិភាក្សាជាមួយថ្នាក់ដឹកនាំនៃអតិថិជនបកសង្គ្រោះជាតិដើម្បីបង្កើតគណៈបកថ្មីក្រោយអស់ជំនឿជាមួយមេដឹកនាំអតិថិជនបកសង្គ្រោះជាតិដែលมันអាចធ្វើតាមអ្វីដែលខ្លួនសន្យាថានឹងធ្វើត្រឡប់មកប្រទេសកម្ពុជាវិញការិយាល័យទី17ខែមករាឆ្នាំ2021 អតីតតំណាងរៀននេយអតីតកណៈបកសង្គ្រោចជាតិលោកអ៊ូចាន់រ័តបានបញ្ជាក់ថាលោកក្រុមជួយពិភាក្សាជាមួយអតីតធនៈដឹកនាំអតីតកណៈបកសង្គ្រោចជាតិមួយចំនួនដែលទទួលបាននីតិសម្បត្តិធ្វើនយោបាយដើម្បីរៀបចំឯកសារដាក់ជូនกระทรวงមហាផ្ទៃសម្រាប់ការបង្កើតកណៈបថ្មីឆាប់ឆាប់នេះការបញ្ជាក់របស់លោកអ៊ូចាន់រ័តបានធ្វើឡើងក្រោយពេលដែលលោកអស់ចម្ងឿជាមួយមេដឹកនាំអតីតកណៈបកសង្គ្រោចជាតិបន្ទាប់ពីលោកស្រីមូសកហួរអតីតអនុប្រធាននៃអតីត កណៈប៉ាស្រង្រូចជាតិមិនអាចធ្វើតាមអ្វីដែលលោកស្រីប្រកាសថានឹងត្រឡប់មកកាន់ប្រទេសកម្ពុជានាថ្ងៃទី17ខែមករាឆ្នាំ2021លោកអ៊ូចាន់រ័ត្នបានបញ្ជាក់ប្រាប់បណ្ដាញព័ត៌មាន Fresh News យ៉ាងដូចនេះថាយាងឃើញចះស្ដែងហៃថាមេដឹកនាំអតីតកណៈប៉ាស្រង្រូចជាតិមិនមានឥឡទ្ធិភាពក្នុងការដោះស្រាយបញ្ហាតាមផ្លូវច្បាប់ក៏មិនមានតាមផ្លូវនយោបាយក៏មិនមានហើយយើងរង់ចាំ២ឆ្នាំ៣ឆ្នាំហើយ9វិច្ឆិកាក៏ផុតទៅ១ឆ្នាំជាងទៅហើយអី នេះមកដល់4មករា17មករាអីហ្នឹងក៏កន្លងផុតទៅដែរដូច្នេះការសម្រេចចិត្តរបស់យើងជាចំក្រោយក្នុងការជំរុញឲ្យមានគណៈបកថ្មីយើងហ្នឹងឲ្យអាចនឹងចាប់ផ្ដើមហើយយើងនឹងរៀបចំដាក់ទៅក្រសួងហាពទីដើម្បីបង្កើតមួយថ្មីឲ្យយើងជួយចែកគ្នាចំក្រោយថាដាក់នៅពេលណាលោកស្រីមួយសកហួរដែលកាន់អលីខាត់ឆ្លងដែនសហរដ្ឋអាមេរិកបានចេញដំណើរពីទីក្រុង Boston កាលពីថ្ងៃទី15ខែមករាទៅដល់ទីក្រុង Los Angeles សហរដ្ឋអាមេរិកនៅថ្ងៃសៅរ៍ទី16ខែមករា លោកស្រីបានទៅកាន់ប្រលៀនយន្តហោះ Los Angeles ដើម្បីហោះមកកាន់ប្រទេសសិង្ហបុរីដោយប្រកាសថានឹងបន្តដំណើរមកកម្ពុជាប៉ុន្តែលោកស្រីត្រូវបានបុគ្គលិកប្រលៀនយន្តហោះបញ្ជាក់ថាมันមានឯកសារគ្រប់គ្រាន់ក្នុងការហោះចាញ់ពីสหរដ្ឋអាមេរិកនេះទីលោកឧចាន់រដ្ឋបានຈັດទុកថាការប្រកាសវិលត្រឡប់ហើយប្រជាធិបតេយ្យទៅវិញរបស់លោកស្រីមូសុខួរលើកនេះជាចេតនាក្នុងការបង្កើតព្រឹត្តិការណ៍មួយដើម្បីឲ្យអ្នកគាំទ្រអស់ចិត្តបំណងរហូតមកដល់ពេលនេះមានអតីតថ្នាក់ដឹកនាំនៃអតិ កណៈបក្សសង្គ្រោះជាតិចំនួន14រូបហើយត្រូវបានព្រះមហាក្សត្រនឹងប្រមុខរដ្ឋស្ដេចទីផ្ដល់នយោបាយសម្បត្តិនយោបាយឡើងវិញហើយយ៉ាងហោចណាស់មានកណៈបកថ្មីចំនួន3ត្រូវបានបង្កើតឡើងឬដឹកនាំដោយអតីតថ្នាក់ដឹកនាំកណៈបកសង្គ្រោះជាតិក្នុងនោះមានកណៈបកឆន្ទៈខ្មែរដែលមានលោកគង្គំជាប្រធានកិត្តិយសកណៈបកខ្មែរអភិរិយនយមរបស់លោករៀលខេមរិននិងកណៈបកខ្មែរស្រឡាញ់ជាតិរបស់លោកជីវៈកតតាជាដើម